មបាទនួយវិនិតមកសូមលំអរកាយគោរពអាចារ្យដំលោកជំទាវលោកលោកស្រីជាពិសេសបងប្អូនប្រជាកសិករទូទាំងប្រជាជាតិកម្ពុជាប៉ុន្តែដែលថ្ងៃនេះខ្ញុំបាទក៏តំណាងឲ្យក្រុមហ៊ុនបាទក្រុមហ៊ុនហ៊ុយយុនបាទឥឡូវគឺថាបានមកដល់ឃ្លាំងបងប្អូនស្រីកន្លែងសាខាបងប្អូនស្រីដែលលក់នៅទីនេះប៉ុន្តែខ្ញុំអត់ទាន់ដឹងថាភូមិនេះគេហៅភូមិអីឃុំអីស្រុកអីគឺអត់ទាន់បានដឹងទេបាទបន្តិចទៀតងាកទៅជួបម្ចាស់សាខាផ្ទាល់តើបងអូនរៀបរាប់ឲ្យបងរៀបរាប់ប្រាប់ជំរាបជូនដល់ប្រជាកសិកររបស់យើងដែលនៅទីតាំងនេះបានជ្រាបទាំងអស់គ្នាបាទអរគុណជម្រាបសួរបងអូនស្រីជម្រាបសួរលោកពូលោកស្រីឈ្មោះអីដែរខ្ញុំឈ្មោះសុនប្រៃណែតសុនស្រីណែតបាទចាសុំជម្រាបសួរថាតើនៅទីនេះគេហៅភូមិអីស្រុកអីបងគេហៅភូមិមួយឃុំត្រាញ់យើងស្រុកក្នុងស្រួយខេត្តកំពង់ស្ពឺលោកពូឃុំត្រាញ់យើងស្រុកខេត្តកំពង់ស្ពឺបាទខេត្តកំពង់ស្ពឺកន្លងមកដូចតាប្រជាពលរដ្ឋនៅទីតំបន់នេះភាគច្រើនគាត់ប្រើ GPN នេះគាត់យកទៅដាក់ដំណាំអ្វីដំណាំស្រូវឬក៏ដំណាំអីដែលច្រើនជាងគេបាទសូមឲ្យបងស្រីរៀបរាប់បាទនៅនេះគាត់ភាគច្រើនគាត់យកប្រើដងហើយនិងប្រើស្វាយលោកពូភាគច្រើនប្រជាកសិករនៅទីនេះគឺភាគច្រើនដំណាំរបស់គាត់គឺមាន2 1ដងពីរស្វាយហើយនឹងខ្នោបាទមាន3មុខបាទអញ្ចឹងគឺថាកន្លងមកដែរបងអូនស្រីប្រជាកសិករបាទជឿច្រើនច្រើនទេជឿច្រើនច្រើនដែរលោកពូពួកអីអ្នកខ្លះគាត់ចកាគាត់ធំគាត់ជាងម្ដង10តោន5តោនចាជឿហើយនៅតំបន់នេះគឺខ្ញុំបាទសំបីតែរូបខ្ញុំបាទក៏នៅតំបន់ភ្នំស្រួចនេះស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺនេះក៏ខ្ញុំមានចំការមួយដែរប៉ុន្តែចំការខ្លះនោះគឺរហូតដល់60ហិកតា100ហិកតាអញ្ចឹងគឺទៅប្រើប្រាស់ជីច្រើនណាស់ភាគច្រើនគាត់យកជីប្រភេទទឹកឬក៏ប្រភេទក្របឬក៏ប្រភេទម្សៅយ៉ាងម៉េចដែរបងស្រីភាគច្រើនគាត់យកជីក្របជាងជីទឹកព្រោះជីទឹកគាត់ប្រើបាញ់ទៅលើស្លឹកហើយនឹងដើមហើយដល់ពីជីក្របគាត់យកដាក់សម្រាប់ដាក់គល់អរគុណណាស់បងស្រីអញ្ចឹងគឺថាសំខាន់គឺថ្ងៃនេះគឺខ្ញុំបាទមកសាខារបស់បងអូននេះដើម្បីចង់សម្ភារខ្លះៗហើយជាពិសេសសងចង់ដឹងថាតើតំបន់នេះភូមិនេះភូមិអីឃុំអីចឹងសូមឲ្យបងអូនស្រីរៀបរាប់ប្រាប់អតិថិជនរបស់យើងប្រជាកសិកររបស់យើងឲ្យបានជ្រាបងាយស្រួលកុំឲ្យខុសទីតាំងបាទចឹងសូមឲ្យបងអូនស្រីទី1ជម្រាបពីភូមិឃុំនិងស្រុកហើយនឹងប្រព័ន្ធទូរស័ព្ទរបស់បងអូនតើងាយស្រួលដល់ប្រជាកសិករយើងទំនាក់ទំនងមកកន្លែងបងអូនផ្ទាល់បាទខ្ញុំឈ្មោះរីប៉ូរុនស្រីណែតរស់នៅភូមិទី1ឃុំត្រែងនេះយើងស្រុកខ្ញុំស្រួយខេត្តកំពង់ស្ពឺលេខទូរស័ព្ទខ្ញុំ015 416 43ដើមហើយ012 416 43ដើមដែរ097 44 16 43ដើមដែរអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបានជៀបហើយដល់ទីតាំងគឺនៅតំបន់នេះគឺបងប្អូនបានជម្រាបជូនហើយភូមិត្រែងតាយឹងភូមិត្រែងតាយឹងស្រុកភូមិស្រួយខេត្តកំពង់ស្ពឺបាទហើយទាំងប្រព័ន្ធទូរស័ព្ទ3ខ្សែអំបញ្ញមិញនេះបានបងប្អូនស្រីបានជម្រាបជូនហើយអតិថិជនរបស់យើងកុំអោយយល់ច្រឡំកុំអោយច្រឡំទៅពោគឺងាយស្រួលណាស់ហើយតំបន់នេះគឺនិយាយរួមគឺងាយស្រួលតែម្ដងបាទទីតាំងនេះគឺមិនពិបាករកនៅជាប់ផ្លូវធំផ្លូវជាតិលេខ4ផ្ទាល់តែម្ដងបាទអរគុណណាស់ហើយចុះចុងក្រោយនេះខ្ញុំគ្មានអ្វីក្រៅពីជូនពរឲ្យបងអូនស្រីណាបាទរកស៊ីដំណើរការឲ្យរលូនទៅមុខជាជំនិច្ចហើយឲ្យជួបតែសេចក្តីសុខ
គ្រប់ក្រុមគ្រប់ជារៀងរហូតបាទហើយក៏សូមជូនពរដល់ជាកសិករយើងដែលនៅខេត្តកំពង់ស្ពឺជាពិសេសស្រុកកំពង់ស្រួចភូមិត្រែងតាយើងនេះសូមឲ្យជួបតែសំណាងល្អគ្រប់ក្រុមគ្រួសារជារៀងរហូតបាទសូមអរគុណសូមជម្រាបលាបាទ